បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយបាទជាមួយខ្ញុំបាទសុខហេងហើយថ្ងៃនេះដែរខ្ញុំបាទនាំយកឡានប្រភេទឡានតាកូម៉ា 3.5 ប្រភេទឡានPickup បាទជាប្រភេទឡានដែលមានកន្ទុយត្រុយដេកដឹកបានបងប្អូនណាបាទជាមួយនឹងប្រភេទឡានដែលមានកម្លាំងម៉ាស៊ីន 4 ម៉ាស៊ីន បាទពង 1 អូតូកាពីតាបាទឡានពណ៌ខ្មៅបងប្អូនបាទទៅមកដល់ថ្មីក្រៅៗទេបាទឡាននេះគឺមិនមានបុកមិនមានប៉ះមិនមានពុកមិនមានច្រេះទេបាទជាមួយនឹងសំបកយ៉ាងថ្មីបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតមួយជុំបាទជាមួយនឹងឡានដែលមានឯកសារគ្រប់មកអត់មានកាត់តអត់មានពុកអត់មានច្រេះបាទធានាជូនឡានថ្មីស្អាតតែម្ដងបាទ ຈັ່ງໂດຍປົກໝາຍບ້ານປູລູກເມຍລົງອົມມັນເຄີຍໃຫ້ບາດជាមួយນឹងຕາກຸມາສີຊ្នាំ93ບາດ1ກັບກະລາບາດຫຼານເນື້ອໄຖສະອາດບາດជាមួយນឹងການເລງຕົບແຕງໃຫ້ຮູ້ຈະສະຫຼັດແຕ່ມ້ອງບາດជាមួយນឹងກະໂຕຍຄ້ອຍຄືມີជាមួយນឹងກາງຂ້າງຄ້ອຍບາດໃຫ້ជាមួយນឹងສະບອກຢັນຄືເນື້ອໄຖສະອາດແຕ່ມ້ອງບາດສັ້ນຊິປົກໝາຍບ້ານປູລູກເມຍລົງອົມໄດ້ກົງຕາສໄວຮອກບາດປະເພດຫຼານ បាទយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារឬក៏ពុកម៉ែបងប្អូនកំពុងតែចង់បានប្រភេទឡានបាទក្នុងការប្រើប្រាស់ដឹកជញ្ជូនបានសម្រាប់ផ្សេងៗបាទផ្ទាល់ខ្លួនបាទពុកម៉ែបងប្អូនចាប់អារម្មណ៍អាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទឡាននេះគឺឆ្នាំកែ5បាទប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីនសាំង4ម៉ាស៊ីនបាទជាប្រភេទលេខអូតូបាទម៉ែបងប្អូនបាទហើយជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទសាច់ដែក
ដែលកំពុងស្វែងរកបាទគឺយកទៅប្រើតែម្ដងបាទជាមួយនឹងឡាននេះពុកម៉ែបងប្អូនអត់មានពិបាកក្នុងការរៀបចំអត់មានពិបាកក្នុងការតុបតែងទេបាទធានាជូនឡានថ្មីធានាជូនឡានស្អាតបាទជាមួយនឹងកូតកញ្ចក់អីគឺនៅមួយជុំបាទម៉ាស៊ីនត្រជាក់អីគឺនៅត្រជាក់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទជាមួយនឹងឱកាសឡានបាទមានតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារបាទពុកម៉ែបងប្អូនអាចមកមើលធ្វើតេស្តផ្ទាល់បាទធានាជូនឡានថ្មីឲ្យស្អាតតែម្ដងបាទជាមួយនឹងសំបកយ៉ាន់ថ្មីបាទទឹកថ្នាំនេះគឺនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងប្រភេទឡានមួយគ្រឿងនេះគឺជាប្រភេទឡានក្នុងការប្រើប្រាស់ដឹកជញ្ជូនឬក៏សម្ភារៈផ្សេងៗបាទពុកម៉ែបងប្អូនបានឃើញហើយបាទពិសេសជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃតម្លៃក្រោមទីផ្សារតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនមកឆ្លាញ់ពេញចិត្តបាទរស់រានឡើងបាទជាមួយនឹងឱកាសឡានបាទតម្លៃធូរថ្លៃមែនទែនហើយជាមួយនឹងឡានសាច់ដីស្អាតអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទបាទអញ្ចឹងខ្ញុំមកធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅស្អាតតែម្ដងបាទតាកុមារមួយគ្រឿងនេះបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅស្អាតបាទអត់ទាន់មានបុកមានប៉ះអត់ទាន់មានពុកមានច្រេះទេបាទជាមួយនឹងផ្នែកធ្នឹមខាងមុខនេះគឺនៅធ្នឹមស៊ីនតែម្ដងបាទអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានសើមអត់មានហើយបាទជាមួយនឹងក្លុកកលីសាច់ដែកលេខកូតតែមគឺនៅមួយជុំបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទបងប្អូនបានឃើញហើយឡាននៅថ្មីនៅស្អាតតែម្ដងបាទអត់ទាន់មានខូចខាតចំណុចណាទេបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់ដេករត់ស្រួលបាទឡាននេះគឺម៉ាស៊ីនស្ងាត់ប្រអប់ដេករត់ស្រួលតែម្ដងបាទពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទឡានបាទដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទជាប្រភេទឡានដែលស៊ីសាំងតិចបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទធានាថាថ្មីហើយស្អាតបាទឡានគឺយកទៅប្រើតែម្ដងបាទជាមួយនឹងការរៀបចំហើយជាស្រេចបាទអញ្ចឹងពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទឡាននេះបាទគឺយកទៅប្រើតែម្ដងបាទអត់មានពិបាកក្នុងការរៀបចំតុបតែងទេបាទបាទអញ្ចឹងខ្ញុំបាទនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទយើងមកមើលបាទជាមួយនឹងសំបកកង់វិញបាទគឺសំបកកង់នេះគឺនៅថ្មីតែម្ដងបាទបងប្អូនណាបាទកាឡាធំធំជ្រៅបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទសាច់ដែកគឺនៅស្អាតបាទហើយជាមួយនឹងសំបកយ៉ាន់នៅថ្មីណាបងប្អូនបាទជាមួយនឹងការលេងយ៉ាន់ហើយសំបកថ្មីហើយជាមួយនឹងពុនផ្លូវវិញធ្វើការបង់ពុនផ្លូវបាទ2021រួចរាល់ជាស្រេចបាទជាមួយនឹងឈៀកបាទរួចរាល់មកកាប្លេតែម្ដងបាទឥឡូវយើងមកមើលខាងក្នុងវិញ
បាទជាមួយនឹងខាងក្នុងបាទធ្វើការរៀបចំបាទជាមួយនឹងសាច់ជាប់ស្បែកបាទស្អាតបាទរួចរាល់ជាស្រេចបាទជាមួយនឹងសាច់ជាប់អញ្ចាំងបាទនៅថ្មីនៅស្អាតបាទអត់មានខូចខាតស្លេកស្លោទេបាទហើយជាមួយនឹងសាច់ជាប់តាប់ឡូបាទគឺនៅស្អាតបាទអត់មានខូចខាតទេបាទសាច់ជាប់តាប់ឡូគឺនៅស្អាតបាទជាមួយនឹងស្រោមចង្កូតអីគឺរួចរាល់មកកាផ្លេតែប៉ុណ្ណោះបាទជាមួយនឹងសាច់ជាប់អញ្ចាំងបាទសំពុកថ្មីបាទគឺសំពុកថ្មីរួចរាល់ជាស្រេចបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងបាទជាមួយនឹងឡានមួយគ្រឿងនេះគឺអត់មានពិបាកក្នុងការរៀបចំតុបតែងទេបាទគឺពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទយកទៅបង្កអាជីវកម្មតែម្ដងបាទហើយយើងមើលជាមួយនឹងខាងក្នុងខាងក្រោយនេះគឺជាមួយនឹងកៅអីបាទកន្លះកឹបខាងក្រោយនេះបាទមានកៅអីមានពុកបាទគឺដេហើយជាស្រេចបាទជាមួយនឹងស្រោមពុកថ្មីបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់ដេរត់ស្រួលបាទម៉ាស៊ីនត្រជាក់ខ្លាំងតែម្ដងហើយជាមួយនឹងក្លុកក្លៀសាច់ដែកបាទសំបកទាំងមុខទាំងក្រោយគឺថ្មីទាំងអស់បាទហើយជាមួយនឹងលេខទួបាទលេខទួគឺនៅច្បាស់ល្អណាស់បាទបងប្អូនណាបាទអត់មានបាក់បង់បាទលេខទួទេបាទបងប្អូនបានឃើញហើយបាទហើយជាមួយនឹងសាច់ដែកបាទនៅថ្មីមែនតែនបាទឡាននេះសាច់ដែកថ្មីមែនតែនហើយសំបកក៏ថ្មីបាទនិយាយទៅពុកម៉ែបងប្អូនបាទជាមួយនឹងឡានមួយគ្រឿងនេះគឺយកទៅប្រកបអាជីវកម្មតែម្ដងបាទយកទៅប្រើប្រាស់តែម្ដងបាទយកទៅប្រើបាទជាមួយនឹងការដឹកជញ្ជូនបានតែម្ដងបាទហើយជាមួយនឹងទឹកថ្នាំហើយជាមួយនឹងកន្ទុយបាទខាងក្រោយអីគឺបាទធំទលាយឆ្លាស់វែងបាទពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងហើយបាទជាមួយនឹងឡានមួយគ្រឿងនេះបាទហើយចឹងខ្ញុំមកធ្វើការបង្ហាញបាទជាមួយនឹងបាទក្រោមបន្តិចបាទជាមួយនឹងបាទក្រោមមកពុកម៉ែបងប្អូនបានឃើញហើយថាសាច់ដែកថ្មីមែនតើបាទជាមួយនឹងសាច់ដែកបាទអត់ទាន់មានពុកអត់ទាន់មានច្រេះទេបាទសាច់ដែកស្អាតមែនតើបាទសាច់ដែកគឺនឹងស្អាតមែនតើបាទអត់មានពុកអត់មានច្រេះបាទជាមួយនឹងជើងក្រោមគឺហាប់ណែនល្អបាទជើងក្រោមហាប់ណែនល្អបាទសាច់ដែកថ្មីបាទអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទដែលជាមួយនឹងឡានស្អាតឡានថ្មីយកទៅប្រើប្រាស់បាទគឺធានាថាអែមតែម្ដងបាទនេះជាមួយនឹងសាច់ដែកបាទបាទចឹងសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំដែលកំពុងតែស្វែងរកបាទប្រភេទឡានតាកូម៉ាបាទស៊េរីឆ្នាំ95ថ្ងៃនេះបាទខ្ញុំបាទធ្វើការបង្ហាញជូនពុកម៉ែបងប្អូនបាទជាប្រភេទឡានឆ្នាំ95បាទប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនប៉ុង1លេខអូតូបាទពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តអាចខលសាក់សួរឬក៏អាចមកមើលដល់ទីតាំងផ្ទាល់បាទធានាជូនឡានថ្មីស្អាតបាទម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនត្រជាក់គឺនៅត្រជាក់បាទពិសេសហើយជាមួយនឹងតម្លៃបាទគួរសមអញ្ចឹងពុកម៉ែបងប្អូនបាទរស់រានឡើងបាទជាមួយនឹងឱកាសបាទឡានដែលមានតម្លៃធូរថ្លៃហើយជាមួយនឹងឡានធ្វើការរៀបចំតុបតែងហើយជាស្រេចបាទឡានគឺពុកម៉ែបងប្អូនយកទៅប្រើតែម្ដងបាទយកទៅប្រកបអាជីវកម្មតែម្ដងបាទអត់មានពិបាកក្នុងការរៀបចំតុបតែងទេបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំស្រឡាញ់ពេញចិត្តអាចខលសាក់សួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលគាំទ្រតាមបណ្ដាញសង្គម YouTube កុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីទទួលបានវីដេអូពីខ្ញុំបាទសុខហេងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។